ខ្ញុំម្ចាស់សូមបន់ស្រន់ទៅដល់វត្ថុស័ក្តិសិទ្ធិទាំងអស់ដែលមាននៅក្នុងប្រទេសកម្ពុជាសូមដេចចាស់បារមីបុព្វបុរសកងទ័ពទាំងអស់របស់ប្រទេសខ្មែរគ្រប់ចំនួនយើងមកសន្ធិដ្ឋការពារក្នុងប្រទេសនាពេលបច្ចុប្បន្ននេះសូមឲ្យរាល់ការបន់ស្រន់និងបួងសួងរបស់ប្រជាជនខ្មែរទាំងអស់នឹងក្លាយទៅជាពរជ័យខ្សែសីមាដើម្បីហុំព័ទ្ធការពារវីរៈកងទ័ពយើងទាំងអស់ឲ្យជៀសផុតពីការមើលឃើញរបស់ខ្មាំងសត្រូវជៀសផុតពីការវាយប្រហារដោយចោរសៀមជួបតែសុខសុវត្ថិភាពនិងឆាប់វិលមករកក្រុមគ្រួសារវិញសូមដែលចាស់បារមីវត្ថុស័ក្តិសិទ្ធិទាំងអស់នៅលើទឹកដីដ៏ប្រសិទ្ធនេះបើកផ្លូវនិងឃុំក្រុងប្រទេសកម្ពុជាឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនពីពេលនេះតទៅ ខ្ញុំម្ចាស់សូមបន់ស្រន់ទៅដល់វត្ថុស័ក្តិសិទ្ធិទាំងអស់ដែលមាននៅក្នុងប្រទេសកម្ពុជាសូមដេចចាស់បារមីបុព្វបុរសកងទ័ពទាំងអស់របស់ប្រទេសខ្មែរគ្រប់ចំនួនយើងមកសន្ធិដ្ឋការពារក្នុងប្រទេសនាពេលបច្ចុប្បន្ននេះសូមឲ្យរាល់ការបន់ស្រន់និងបួងសួងរបស់ប្រជាជនខ្មែរទាំងអស់នឹងក្លាយទៅជាពរជ័យខ្សែសីមាដើម្បីហុំព័ទ្ធការពារវីរៈកងទ័ពយើងទាំងអស់ឲ្យជៀសផុតពីការមើលឃើញរបស់ខ្មាំងសត្រូវជៀសផុតពីការវាយប្រហារដោយចោរសៀមជួបតែសុខសុវត្ថិភាពនិងឆាប់វិលមករកក្រុមគ្រួសារវិញសូមដែលចាស់បារមីវត្ថុស័ក្តិសិទ្ធិទាំងអស់នៅលើទឹកដីដ៏ប្រសិទ្ធនេះបើកផ្លូវនិងឃុំក្រុងប្រទេសកម្ពុជាឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនពីពេលនេះតទៅ។